បាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube Standard KH Official ហើយនៅថ្ងៃនេះ Standard KH Official បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវជាព័ត៌មានថ្មីក្តៅដែលកំពុងតែផ្ទុះល្បីល្បាញនៅតាមបណ្ដាញសង្គមដើម្បីលោកយាយមអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសណ្ដាប់និងទស្សនាវីដេអូនៅក្នុង Channel Standard KH Official យើងខ្ញុំបើពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបាននៅព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីនៅក្នុងដៃនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងព្រំសំណាងនៅតែទទូចសំណុំពរដល់អ្នកដឹកនាំក៏ដូចជាថ្នាក់ដឹកនាំនាំកីឡាករឲ្យយកកីឡាករល្អល្អជាងនេះមកប្រកួតជាមួយខ្លួនវ៉ាវអរអេដមីនមានកីឡាករមួយរូបដែលកំពុងតែល្បីណានៅតំបន់អាស៊ីអាគ្នេយ៍ហ្នឹងចាំមើលព្រមសំណាងគេនិយាយអីខ្លះបន្ទាប់ពីអ្នកប្រដាល់នៅក្លឹបកងពលតូចតបឆាត់យង911ព្រមសំណាងបានផ្ដួលឲ្យអ្នកប្រដាល់មានដើមកំណើតកើតជានៅប្រទេសស្វីសគ្លីគួត្រូវលោកអាញាកណ្ដាលបាញ់ឈប់ក្នុងទឹកទី4ក្នុងកម្មវិធីកម្ពុជាសង្វៀនគុនខ្មែរឬក៏ Champion of the Champion រួចមកកូនសិស្សរបស់លោកគ្រូហងស៊ឿនរូបនេះបាននិយាយលើសង្វៀនបញ្ជាក់ម្ដងហើយម្ដងទៀតថាការសំណុំពររបស់គេគឺនៅតែដដែលពលគឺចង់ឲ្យអ្នកដឹកនាំកីឡាករដែលមកប្រកួតនៅស្រុកខ្មែរមេត្តាយកកីឡាករល្អល្អឲ្យខ្លាំងខ្លាំងមកប្រកួតឲ្យជាមួយរូបគេគឺដើម្បីចង់ដឹងពីសមត្ថភាពខ្លួនឯងឲ្យកាន់តែច្បាស់លាស់កុំឲ្យប្រិយមិត្តទូរទស្សនិកជនអ្នកគាំទ្រអគុណខ្មែរមួយចំនួនចេះតែនិយាយតតគ្នាថារូបគេស៊ីបានតែកីឡាករអន់អន់លក្ខណៈសាច់ជ្រូក3ជាន់តែប៉ុណ្ណោះគូបញ្ជាក់បន្ថែមទៀតថាកាលពីមួយរយៈមុនយូយូគេសង្កេតឃើញកីឡាករល្អកែងប្រឡែងជង្គង់ព្រំសំណានឡើងប្រគួតលើសង្វៀនម្ដងមួយកាលតែក្នុងពេលនេះវិញកីឡាករមានដើមកំណើតមកពីខេត្តកំពង់ស្ពឺរូបនេះហាក់មានរសីឡើងជាងមុនព្រោះក្នុងមួយខែមួយខែគេសង្កេតឃើញថាកីឡាករព្រំសំណាងឡើងសង្វៀនប្រកួតបាន1ទៅ2ដងដែរហើយការឡើងប្រកួត1ខែ1ដងទៅ2ដងបែបនេះព្រំសំណាងផ្ទាល់ខ្លួនឯងក៏ធ្លាប់និយាយថាគឺជារឿងល្អដល់ប្រពៃបំផុតព្រោះអាចធ្វើឲ្យចង្វាក់នៃការប្រកួតរបស់គេកាន់តែល្អហើយវាយចេញចូលបានរហ័សជាងមុនណងឯពុកម៉ែបងប្អូនព្រំសំណាងនៅតែទទូចចង់ឲ្យអ្នកដឹកនាំកីឡាករណេះយកពីបរទេសយកមកប្រកួតហ្នឹងគាត់ចង់ប៉ះកីឡាករល្អល្អពិតប្រាកដមិនមែនចង់ប៉ះកីឡាករដែលលុំទេអញ្ចឹងបើសិនជាអាចណាគូតារៀបចំព្រំសំណាងឲ្យប៉ះកីឡាករដូចជាកីឡាករល្បីល្បីរបស់ថៃណាគឺកីឡាករយត់សាញ់ខ្លៃក៏ដូចជាកីឡាករប៊ូខាវក៏បានដែរណាប៊ូខាវក៏បានដែរដោយសារកិច្ចសម្ភាសរបស់អ្នកគ្រប់គ្រងកីឡានភានអិនគឺលោកសំណប់ណាបានសម្ភាសកីឡាករប៊ូខាវហើយក៏បានសួរប៊ូខាវថាតើប៊ូខាវបានប្រកាសថាមិនវាយជាមួយកីឡាករខ្មែរហ្នឹងពិតប្រាកដមែនឬក៏មិនមែនអតីតបពតប៊ូខាក៏បាននិយាយថាប៉ះកីឡាករណាក៏វាយដែរណាប៉ះកីឡាករណាក៏វាយដែរអញ្ចឹងបើសិនជាអាចព្រមសំណាងគីឡូអាចប្រកួតបានជាមួយយតសែងខ្លៃសៃយុកណាអាឡិចសាន់ដឺមូអាសាសតើកីឡាករថៃហ្វៃល្បីល្បីប៊ូខាអីជាដើមនោះសុទ្ធសឹងតែជាកីឡាករលំដាប់បើសិនជាអាចណានឹងតាមអេដមីននិយាយណាបើសិនជាអាចណាចង់ឲ្យព្រំសំណាងសាក់លបងជាមួយកីឡាករល្បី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 ហើយក៏សង្ឃឹមថាអ្នករៀបចំកម្មវិធីប្រម៉ូទ័រអ្នកដឹក
นอมมากีฬาก็มองไปกลายประเทศนั้นก็ลือหายก็หนังรีบจอมมาปรุงสำนักนั้นบานปรอกูดจมวยนั้นกีฬาก็ล้อล้อได้มาปีบอร์ดเลยให้มาตามกับนัดมินวิ้งคือปรุงสำนักกูตาปุ่งรังกับบักประธานทิศก็โดยเชียร์การไว้จังนะการเทะกันการสกัดการมัดปีกีฬาก็บอร์ดเลยยังต้องรับกีฬาก็บอร์ดเลยคือกีฬาก็การมัดอันนั้นจะการเปิดได้บอกกันลื้อนั่นเองจังสุดคำท่าปรุงสำนักหนึ่งป่ะกีฬาโกกัมปูลรบไทยโดยเชียร์บูคาหยอดสายคล้ายสายยกก็โดยเชียร์มาจากสายกบัตไทยไฟหนึ่งมาจากสายกบัต WLC World Level Championship Alexander Moasa สิทธิ์อุยกรันโดยฉะนั้นสายจะเรื่องของมีนตะปปนังจะจงกระไรสตองดาเคเอ็กออฟฟิศอลส่งจุ่มเรียบรีบันYeah, you're right.